ប្រវត្តិត្រួតត្រារបស់លោក Bit Ritner និងការបង្កើតឡើងបន្ទាយពេទ្យគន្ធបុប្ផាលោកវិជ្ជាបណ្ឌិត Bit Ritner កើតនៅក្នុងថ្ងៃទី13ខែមីនាឆ្នាំ1947បាត់47ជាជនជាតិស្វីគាត់ជាពេទ្យកុមារជាអ្នកលេងសូឡូជាអ្នកបង្កើតមន្ទីរពេទ្យកុមារនៅកម្ពុជានិងជានាយកនៃមន្ទីរពេទ្យគន្ធបុប្ផាផងដែរបន្ទាប់ពីទទួលបានសញ្ញាបត្របរិញ្ញាបត្រវិទ្យាសាស្ត្រនៅក្នុងឆ្នាំ1973លោកវិជ្ជាបណ្ឌិត Bit Ritner ធ្វើជាអ្នកឯកទេសថែទាំកុមារនៅមន្ទីរពេទ្យកុមារមន្ទីរពេទ្យកុមារនៅសូរិចបន្ទាប់មកលោក Ritner បានធ្វើការឲ្យកាកបាទក្រហមស្វីនិងត្រូវបានបញ្ជូនមកប្រទេសកម្ពុជាជាទីដែលលោកបានធ្វើការនៅមន្ទីរពេទ្យគន្ធបុប្ផាទីក្រុងភ្នំពេញចន្លោះឆ្នាំ1974និងឆ្នាំ1975មន្ទីរពេទ្យគន្ធបុប្ផានេះត្រូវបានប្រសិទ្ធនាមដើម្បីទុកជាការចងចាំដល់បុត្រាបុត្រីនៃប្របាទនៃព្រះបរមរាជវណ្ណកោដសម្ដេចព្រះបាទនរោត្តមសីហនុព្រះនាមនរោត្តមគន្ធបុប្ផាដែលបានសោយទីបង្គត់ក្នុងប្រជញ្ញនៅក្មេងវស្សានៅឡើយឆ្នាំ1948ដល់ឆ្នាំ1952នៅពេលខ្មែរក្រហមបានចូលកាន់កាប់ប្រទេសកម្ពុជាលោក Bit Ritner ត្រូវបានបង្ខំឲ្យចាកចេញទៅប្រទេសស្វីសវិញជាទីដែលលោកបានបន្តការងាររបស់លោកនៅក្នុងទីក្រុង Zurich ក្នុងដំណើរការស្វែងរកអាជីពវិជ្ជាបណ្ឌិតបាទសូមអធិស្ឋានស្វែងរកអាជីពវិជ្ជាសាស្ត្ររបស់គាត់នឹងចំណាប់អារម្មណ៍ខាងតន្ត្រីនិងកិច្ចកំសាន្តវិជ្ជាបណ្ឌិត Bit Ritner បានអភិវឌ្ឍចរិតលក្ខណៈនៃ Bit Cello ធ្លុកកំ្លែងសិល្បៈដែលលេង Cello ស្របគ្នាជាមួយនឹងមុខនេតិនេះលោក Bit Ritner ក៏បានបោះពុំសិភើកុមារជាច្រើនដែលផ្អែកទៅលើ Bit Cello នៅក្នុងខែធ្នូឆ្នាំ1991Bit Ritner បានត្រឡប់មកកម្ពុជានិងបានឃើញការបំផ្លិចបំផ្លាញដែលបានកើតឡើងជាបន្តបន្ទាប់ពីការប៉ះពាល់ឬក៏បាតុកម្មគ្នាដែលជាលទ្ធផលចំនួនខ្មែរក្រហមនិងវៀតណាមលោកត្រូវបានសុំឲ្យបើកនិងសាងសង់មន្ទីរពេទ្យគន្ធបុប្ផាឡើងវិញដោយរដ្ឋាភិបាលកម្ពុជាការបង្កើតមូលនិធិគន្ធបុប្ផានៅខែមីនាឆ្នាំ1992លោក Bit Ritner បានត្រឡប់មកកម្ពុជាវិញដើម្បីចាប់ផ្ដើមការសាងសង់មន្ទីរពេទ្យគន្ធបុប្ផាដែលត្រូវបានបើកទ្វារនៅខែវិច្ឆិកាឆ្នាំ1992 Ritner was named Swiss of the Year in 2003មន្ទីរពេទ្យគន្ធបុប្ផាបានមានសាខាចំនួន5ដែលបានមកកើតឡើងដោយលោកវិជ្ជាបណ្ឌិត Bit Ritner ដែលមន្ទីរពេទ្យនេះព្យាបាលអ្នកជំងឺដោយពុំមានការគិតកម្រៃឡើយសាខាគន្ធបុប្ផាទី1និងសាខាគន្ធបុប្ផាទី2ស្ថិតនៅក្នុងរាជធានីភ្នំពេញនិងទី3ស្ថិតនៅបាទស្ថិតនៅមន្ទីរពេទ្យព្រះបាទជ័យវរ្ម័នទី7ខេត្តសៀមរាបសាខាទី4ត្រូវបានបើកដំណើរការនៅខែធ្នូឆ្នាំ2005នៅភ្នំពេញហើយបានរួមបញ្ចូលគ្នាជាមួយនឹងមន្ទីរពេទ្យគន្ធបុប្ផាទី5ដែលត្រូវបានស្ថាបនារួចរាល់និងបើកឲ្យដំណើរការនៅក្នុងខែធ្នូឆ្នាំ2007រហូតមកដល់ឆ្នាំ2018នេះមន្ទីរពេទ្យគន្ធបុប្ផាបានជួយព្យាបាលកូនចៅប្រជាពលរដ្ឋខ្មែរជាច្រើនអ្នកបាទជាច្រើនជាពិសេសគឺអ្នកក្រីក្រដោយមិនគិតថ្លៃប្រមាណបាទបានប្រមាណជាខ្ទង់លានអ្នកទៅហើយហើយជនរួមជាតិខ្មែរតែងតែបានផ្ដល់ការគោរពស្រឡាញ់យ៉ាងជ្រាលជ្រៅបំផុតនឹងការចាត់ទុកថាលោកគឺជាវិជ្ជាបណ្ឌិត Big Bad Bit Ritner ជាឪពុកធាត់ដ៏ល្អរបស់កូនចៅប្រជារាស្ត្រខ្មែរដ៏ក្រីក្រនៅទូទាំងប្រទេសទៀតផងលោកវិជ្ជាបណ្ឌិត Bit Ritner បានទទួលមរណភាពនៅវេលាម៉ោង 2:45 នាទីនៅព្រឹកថ្ងៃទី9ខែកញ្ញាឆ្នាំ2018ក្នុងអាយុ71ឆ្នាំនៅក្នុងប្រទេសស្វីសក្នុងនាមជាប្រជាពលរដ្ឋខ្មែរមួយរូបក៏សូមចូលរួមចែកចម្លែកទុកយ៉ាងក្រៀមក្រំជាទីបំផុតចំពោះការទទួលមរណភាពរបស់បិតាស្ថាបនិកគន្ធបុប្ផាដែលជាបេះដូងរបស់ប
ประชาชนกัมพูชีพองได้บ้านขนมในกุชีอำเภอละอมวยดอกบอลลูกบิดริชเนอร์ได้กวาดบ้านช่วยดอกปฏิกรรมประชาชนจานเหมือนเต้นได้กวาดบ้านแหลกบองเนอร์พอลประหยัดต่อคลุ้นดามใบประหยัดประชาชนขมาเยื่อได้เนี่ยใครก็พิจารณาคือกบมาแต่มาดองได้ยังเคยทากบมามวยจุนนวลมันทากโกนเกโกนขยมมันทามบองเกบองขยมหรือก็ขยมตัวที่ตายตายบานตื้อเชียบานเนอร์มันติดเป็ดกุนแทบบกหาให้ติดเป็ดกุนแทบบกหาជាទីមួយដែលជាទីទុកចិត្តសម្រាប់ប្រជាពលរដ្ឋខ្មែរដែលបានទៅទីនោះដោយមានកូនឈឺបាទកូនមានជំងឺដោយមិនអាចព្យាបាលបានគឺគុណធិបុផាអាចមើលថែទាំយ៉ាងយកចិត្តទុកដាក់ចំពោះបញ្ហានេះផងដែរបាទហើយសូមអំពាវនាវដល់អ្នកដែលគ្រប់គ្រងបន្តពីលោកផងដែរពីលោក Mitch Richner បាទសូមឲ្យថែទាំនៅមន្ទីរពេទ្យគុណធិបុផាដូចជារូបលោកនៅរស់អញ្ចឹងសូមថែទាំដោយយកចិត្តទុកដាក់និងព្យាយាមខិតខំប្រឹងប្រែងដល់ប្រជាពលរដ្ឋខ្មែររបស់យើងពេលខ្លះខ្ញុំដឹងថានៅពេលដែលប្រជាពលរដ្ឋខ្មែរយើងបានចូលទៅសុំពេទ្យបាទអញ្ចឹងមានប្រជាពលរដ្ឋខ្លះគាត់មានចំណេះដឹងកម្រិតទាបអញ្ចឹងសូមយល់ពីគាត់បាទបើគាត់ចូលទៅអាចនិយាយណែនាំគាត់ពីកន្លែងនេះកន្លែងនេះបានកុំប្រើអំពើហិង្សាទៅលើគ្នាទៅវិញទៅមកហើយខ្ញុំសង្ឃឹមថាមន្ទីរពេទ្យគុណធបុផានេះនៅតែបន្តជួយដល់កុមារកម្ពុជាបន្តទៀតទោះបីជារូបលោកបានអស់ជីវិតទៅក៏ដោយបានជួយព័ត៌មាននេះក៏សូមបញ្ចប់ផងដែរដើម្បីបន្តបាននូវព័ត៌មានបន្តទៀតសូមជួយចុច Like ចុច Share និងចុច Subscribe លើ Channel របស់យើងខ្ញុំផងបាទសូមអរគុណសូមជម្រាបលា